ជាក្រុមត្រៀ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 មប្រុងព្រៀបប្រកួត Boostrong King of Power គុណខ្មែរគូពិសេសទី2ទឹកទី1 បាទសូមអញ្ជើញទស្សនាគូមិត្តភាពគុណខ្មែរទី2ទឹកទី1រវាងមង្គលក្រហមធុនកំឡុងមង្គលខៀវបាទបាល់ហាក់ចាំងទៀតចូលមកបាច់ទីស្ទងនេះ3ទឹកបាទឃើញថាមានកែងចេញដើរបាច់ហើយបាទជាកាត់ស្វាគមន៍បាទទាត់ឆ្វេងរបស់កំឡុងទាត់ក្រាមសងរបស់ច័ន្ទរាជមួយដៃស្ដាំសងលឿនលឿនបាទរបស់កំឡុងកំឡុងកំពុងគៀងបាត់ស្ដាំចង់បាត់គ្រប់កែងថែមបាត់ដងខ្លួនមួយដៃស្ដាំថែមទៀតបាទជង្គង់ស្ដាំកែងស្ដាំបាទអេបាទសម្រាប់យកតែម្ដងស្ដាំមង្គលក្រហមធុនកំឡុងកែងស្ដាំបាត់ឆ្វេងសងបានល្អបាទរបស់ច័ន្ទរាជបាទកាត់ទល់មួយច័ន្ទរាជចាក់ស្ដាំសងបាទរបស់កំឡុងកែងពុះបាទឆ្វេងរបស់កំឡុងជង្គង់ចោលថែមទៀតកែងនោះបាទលោកញ៉ាកដាចាប់បំបែកបាទធាក់ក្រោមបាទធាក់ក្រោមរបស់មង្គលខៀវច័ន្ទរាជទូមួយដៃស្ដាំដងខ្លួនក៏សងជង្គង់ស្របគ្នាផងដែររបស់មង្គលខៀវបាទកំពុងតែកាច់គ្លៀកកាច់គ្លៀកបាទសម្រាប់មង្គលក្រហមលោកញ៉ាកដាចាប់បំបែកបាទកំឡុងគៀងបាត់ស្ដាំអូយបាទថៃស្ដាំដៃទៀតដួលបាត់ហើយបាទអត់អីទេបាទរក្សាចំហប្រកួតវិញបានធម្មតាសម្រាប់មង្គលខៀវច័ន្ទរាជដៃស្ដាំថែមថែមដៃស្ដាំទៀតដល់ឆ្វេងតាមបាត់ស្ដាំដាច់ចាំដៃបាត់ចូលពេញអីបាទបាត់ស្ដាំថែមទៀតដល់ឆ្វេងតាមគៀងគៀងបាត់សោយស្ដាំបាត់ឆ្វេងរបស់កំឡុងបាទច័ន្ទរាជថយសិនបាទមួយដៃស្ដាំថែមទៀតអូយបាទដួលបាត់ទៅហើយ កុស1 បាទលោកអាញាកដារាប់ទី1 3 4 5 6 7 8 បាទលោកអាញាកដារាប់ដើម្បីអាចបាទប្រកួតបន្តធម្មតាបានវិញបាទសម្រាប់មង្គលខៀវបាត់ស្ដាំបាត់ស្ដាំថែមបាទសម្រាប់ច័ន្ទរាជបាទធាក់ទល់មួយបាទដោះដោះសិនបាទជិតចាប់ទឹកហើយបាទសម្រាប់ទូទី1នេះបាទបាត់ស្ដាំបាត់ស្ដាំថែមជង្គង់បាទសងស្ដាំវិញកៃស្ដាំថែមទៀតជង្គង់ឆ្វេងបាទរបស់ច័ន្ទរាជអូយកំឡុងបាត់ស្ដាំចូលពេញទៅឆ្វេងកែងបាត់ស្ដាំខុសបាទកែងឆ្វេងថែមទៀតជង្គង់ឆ្វេងបាទរបស់កំឡុងជង្គង់ឆ្វេងចូលពេញអូយបាទអត់អីទេអត់អីទេបាទងើបឡើងមកវិញបានសម្រាប់មង្គលខៀវបាទបាល់ហាក់ច័ន្ទរាជមិនដៃស្ដាំថែមបាទតាមគៀមយកតែម្ដងតាំងពីដាំទឹកដល់ចុងទឹកនេះសម្រាប់មង្គលក្រហមបាទធុនកំឡុងកំពុងទៅវែករកលោះបាទបាត់ស្ដាំមកដល់សងឆ្វេងវិញទាត់ឆ្វេងថែមបាទរបស់ច័ន្ទរាជទាត់ស្ដាំសងបាត់ស្ដាំថែមកែងតួឆាប់កែងនេះល្អណាស់បាទសម្រាប់មង្គលក្រហមធុនកំឡុងរាប់ជាលើកទី2បាទ 3 4 5 6 7 8ប្រកួតបន្ត ចប់ទឹកទី2ល្មមបាទ ទី1 បាទសូមអធិស្ឋានទឹកទី1បាទលោកស្រីនាងកញ្ញាជាទីគោរពនិងជាទីមេត្រីបាទទស្សនារូបភាពបញ្ជាក់ការប្រកួតទឹកទី1វិញមិញបាទរវាងមង្គលក្រហមបាទធុនកំឡុងប៉ះមួយមង្គលខៀវបាទលហៈច័ន្ទរាជបាទទាត់ក្រោមបាទគេថាចូលមកច័ន្ទកំឡុងបាទតាមគៀងច័ន្ទរាជយកតែម្ដងបាទអត់ស្ទាបស្ទង់យូរទេបាទកន្លែងនេះទាត់ក្រោមបាទរបស់ច័ន្ទរាជបាទម្ដាយស្ដាំសងកែងថែមបាទល្អមែនទេរបស់មង្គលក្រហមធុនកំឡុង អ្នកឲ្យចិត្តចេញក្រៅ Boostrong King of Power គុណខ្មែរគូពិសេសទី2ទឹកទី2 បាទសូមអញ្ជើញទស្សនាជាបន្តទៀតបាទគូមិត្តភាពគុណខ្មែរទី2ទឹកទី2បាទបង្គោលក្រហមធុនកំឡុងបង្គោលខៀវបាទលហៈច័ន្ទរាជបាទដូចតែទឹកមួយអត់មានស្ទាបស្ទង់ទៀតទេបាទចូលមកគឺសម្រុកគ្នាយកតែម្ដងអូយបាទសងគ្នាម្នាក់ដៃថែឆ្វេងកែងស្ដាំបាទរបស់កំឡុងជង្គង់ស្ដាំសងរបស់ច័ន្ទរាជបាទកែងនោះឆ្វេងបាទបន្ថែមរបស់កំឡុងលោកញ៉ាដាំបែបាទបាត់ស្ដាំបាទរបស់កំឡុងថែមស្ដាំដៃទៀតគេផុតពីបាទច័ន្ទរាជបាទសោយស្ដាំបាត់ស្ដាំថែមបាទរបស់មង្គលក្រហមកំឡុងកំឡុងគៀងបាត់ស្ដាំបាទស្របនឹងជង្គង់ឆ្វេងតបអូយទៅទៀតហើយបាទពីដៃបាទរបស់កំឡុង កុស1 បាទលោកញ៉ាកដារាប់ 2 3 4 5 6 7 8ប្រកួតបន្ត ដល់8អាចបន្តការប្រកួតទៀតបានបាទសម្រាប់មង្គលខៀវបាល់ហៈច័ន្ទរាជបាទទាត់ក្រោយរបស់ច័ន្ទរាជថៃឆ្វេងមកស្ដាំបាទរបស់ច័ន្ទរាជសងមួយដៃស្ដាំវិញតាមគោលដៅទេបាទមង្គលក្រហមកំឡុងទាត់ឆ្វេងសងស្ដាំថៃស្ដាំម្ដងទៀតស្របនឹងការបដូរជង្គង់បាទរបស់មង្គលខៀវច័ន្ទរាជទាត់ស្ដាំជាប់ថៃស្ដាំថែមទៀតអត់ចង់គោលដៅទេបាទមួយដៃស្ដាំវិញមិញរបស់មង្គលខៀវច័ន្ទរាជសម្រុកទៅទៀតហើយបាទកំឡុងបាទសងស្ដាំអូយចូលពេញវេហើយបាទថៃមួយដៃស្ដាំទៀតថៃឆ្វេងបាទរបស់កំឡុងបាទសងស្ដាំថៃឆ្វេងដួលទៀតហើយបាទសម្រាប់មង្គលខៀវបាល់ហៈច័ន្ទរាជបាទបាទថាលោកញ៉ាកដាំជប់កាប់គូតែម្ដងបាទចូលពេញពេញបាទទឹកទីនេះថាសោនល្អមែនទែនសោយដៃឆ្វេងរបស់មង្គលក្រហមបាទសម្រាប់មង្គលក្រហមធុនកំឡុង បាទសូមអរគុណកីឡាករបង្គោលក្រហមធុនកំឡុងទទួលមកជ័យជំនះដោយកីឡាករបង្គោលខៀវត្រូវលោកអញ្ញាកដាបឋមក្នុងទឹកទី2